1 2 3នេះបងប្អូនទាំងអស់គ្នាគាត់ដាក់ថ្ងៃទី24ប៉ុន្តែគាត់ថានៅមេខ្លះហើយអញ្ចឹងថ្ងៃទី24មកដល់ថ្ងៃនេះគឺបានតែ4ថ្ងៃទេអញ្ចឹងបើយើងឆ្លងទៅវាមានមេជីវិតទេបងប្អូននេះមាននៅមេខ្លះនេះមេមេជីវិតចំណុចខ្មៅនេះចំណុចខ្មៅមានសរសៃឈាមដូចពីងពាងណាសរសៃឈាមរបៀបហ្នឹងអាហ្នឹងគឺមានមេជីវិតហើយអញ្ចឹងមកគ្រាប់2000រៀលណាបើបងប្អូនទិញយកទៅភ្ញាស់អាហ្នឹងគឺញាស់ទាំងអស់ឲ្យតែមានមេជីវិតចឹងញាស់ទាំងអស់100គ្រាប់ញាស់ទាំង100បងបាទសំខាន់លើទូណាOK អញ្ចឹងបងប្អូនយល់ហើយអញ្ចឹងខ្ញុំឆ្លោះប្រាប់បងប្អូនណាមួយនេះគឺអត់មានទេនេះនេះអាមួយនេះអានេះក៏ដាក់ថ្ងៃទី21ហើយជាមួយខ្ញុំឆ្លោះគេថ្លាទាំងអស់អត់មានមេជីវិតទេអានេះមកនេះស្ងោញ៉ាំហើយយកទៅភ្ញាត់កើតទេអានេះបើអ្នកណាហ៊ានទិញអឺសំថាឡើយដល់2000ឲ្យទេខ្ញុំអត់យកផងតែឲ្យហូបខ្ញុំហូបឲ្យឲ្យបាទណានេះឃើញទេសរសៃឈាមអានេះក៏សរសៃឈាមដែរនេះឃើញនេះសរសៃឈាមណា មាន បងប្អូននេះមាននេះនេះនេះ2000បានមកគ្រាប់2000នេះណាហើយបើចង់ជោគជ័យចិញ្ចឹមបានខ្លាំងគឺយើងប្រកាសដូចអាកក់ជុលហ្នឹងយើងចាប់មេ5មកក្រុងក្នុងទ្រុងប្រកាសមកហើយដាក់បោះអាកក់ជុល3ម៉ោងមកព្រឹកអញ្ចឹងហើយជន់មែនមេជីវិតក្នុងអស់បាទអត់មានខូចទេ100គ្រាប់ខូចយ៉ាងច្រើន10គ្រាប់បាទអញ្ចឹងមកគ្រាប់2000 90គ្រាប់ឃើញលុយមិនទិញលុយជិត20000ច្រើនណាស់បាទ OK ចាអរគុណច្រើនបងប្អូនមានប៉ុណ្ណឹងបាទបងប្អូនអរគ្នាបងប្រុសគាត់នៅខាងរលាំងភូមិរលាំងខាងឃុំមនោរមស្រុកថ្ពងខេត្តកំពង់ស្ពឺណាបងប្អូនបាទគាត់ចុះកិច្ចសន្យាលក់ពងមាន់មកគ្រាប់2000រៀលហើយឥឡូវបងប្រុសមានមេប្រហែលជា20ឥឡូវបងប្រុសគាត់នឹងបរិបន្ថែមឲ្យមានប្រមាណក៏សហគមន៍ទិញដែរណាហើយបងប្អូនសូមបញ្ជាក់កិច្ចសន្យានេះយើងធ្វើរយៈពេល1ឆ្នាំម្ដងហើយបងប្អូនចង់លក់បងប្អូនអាចទាក់ទងមកសហគមន៍បានណាអរគុណច្រើនបងប្អូនអរគ្នាបាទហើយក្រុមការងារគាត់កំពុងតែធ្វើការចុះឈ្មោះគាត់។